រដ like <|so|>? ្ឋាភិបាលជិតទីគោរពចន្ទ្រិមខ្លួនសហការជាមួយរុស្ស៊ីដើម្បីការពារសម្បត្តិផលក្រៃសង្គ្រាមលោកលើទី២ព្រមទាំងការពារយុតិធម៌និងពិភពលោកដ៏ស្មារភាព ប្រធានាធិបតីចិនលោកស៊ីជីនពីងនៅថ្ងៃប្រហស្សបដានីបាននិយាយថាលោកត្រីមខ្លួនរសេស្រ័យដើម្បីធ្វើការជាមួយសមាភិកគីរុស៊ីលោកវ្លាឌីមៀពូទីនដោយចូលរួមជាមួយសហគមន៍អន្តរជាតិកាពីអោយបានដេកខាត់នៅសមត្ថផលជ័យជំនះនៃសង្គ្រាមលោកលើកទី2រួមទាំងភាពយុទ្ធធននិងស្មារតីសម្រាប់ពិភពលោកនេះបានតាមការជិមខ្សែដែលទីភ្ញាក់ងារព្រមិញចិនស៊ុនហួរនៅប្រឹកថ្ងៃប្រហស្សទី3ខែកញ្ញាឆ្នាំ2020 លោកស៊ីជិនពេញត្រូវបានកត់សម្គាល់នៅក្នុងលិខិតមួយផ្ញើជូនលោកពូទីននីឱកាសខូបលើកទី75នៃជ័យជំនះសង្គ្រាមលោកលើកទី2ដែលបានផ្ទុះឡើងនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1939និងបញ្ចប់នៅថ្ងៃទី2ខែកញ្ញាឆ្នាំ1945នៅក្នុងលិខិតដ៏ដែរលោកប្រធាននាយកបដិជនក៏បានសង្កត់ធ្ងន់ផងដែរថាជ័យជំនះរបស់ប្រជាជនចិនលើការឈ្លានពានពីកងតោបជប៉ុននិងជ័យជំនះរបស់អាតីតសហភាពសូវៀតប្រឆាំងនឹងជប៉ុនគឺជាជ័យជំនះចុងក្រោយនៃសង្គ្រាមប្រឆាំងនឹង របបបដិការファシシសលោកស៊ីបន្ថែមទៅថានៅក្នុងសង្គ្រាមលោកលើកទី2ដែលបានរៀបដាលនៅទូទាំងទ្វីបអាស៊ីអឺរ៉ុបអាហ្វ្រិកនិងអូសេអានីមានកងទ័ពនឹងជនស៊ីវិលច្រើនជាង100លាននាក់នៅក្នុងបណ្ដាប្រទេសចូលរួមក្នុងសង្គ្រាមបានស្លាប់ក្នុងរងរបួសហើយបានសោកទុក្ខក្នុងការឈឺចាប់យ៉ាងធំធេងនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិគាត់ជម្រាបថានៅក្នុងលិខិតឆ្លើយតបទៅកាន់លោកស៊ីជិនពេញលោកពូទីនបានបញ្ជាក់ថាសង្គ្រាមលោកលើកទី2បានបងកោសកនូវតកម្មយ៉ាងធំនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិ អតីតៈសហភាពសូវៀតនឹងចិនបានដើរតួនាទីយ៉ាងសំខាន់ក្នុងការតស៊ូប្រយុទ្ធប្រឆាំងនឹងរបបបដិជ្ញាកាហ្វាស៊ីសនិងយោធានិយមជាមួយនឹងការពលីជីវិតកងទ័ពយ៉ាងច្រើនដើម្បីយកឈ្នះលើសត្រូវឆ្លៀនពិន